តោះសួស្តីបងប្អូនអ្នកគ្នាបាទឥឡូវនេះសាខាកំពូលយើងបងប្អូនបាទនៅខាងសាខាកំពូលសម្រាប់បងបងដែលមានតម្រូវការចង់បានម៉ូតូនៅខាងសាខាកំពូលអាចធ្វើការមកមើលនៅខាងកំពូលបានបាទហើយបងបងនៅខាងនោះបាទគឺនៅខាងនឹងតំបន់សេដ្ឋកិច្ចពិសេសបាទខាងនោះតំបន់សេដ្ឋកិច្ចពិសេសបើសិនជាបងបងមកខាងតំបន់សេដ្ឋកិច្ចពិសេសឬក៏មកពីខាងផ្លូវជាតិលេខ4បងប្អូនហួសតំបន់សេដ្ឋកិច្ចពិសេសបន្តិចមើលស្នាមដៃឃើញហាងឈ្មោះច័ន្ទរវំរហង8ឯងបងបងបាទឬក៏បងប្អូនបាទមកពីខាង ភ្នំពេញវិញមកពីខាងចពូវ័នមកពីខាងកប់ស្រូវវិញបាទគឺនៅខាងឆ្វេងដៃបងប្អូនមកនោះបងប្អូនបាទមកដល់មុខកន្លែងឈៀកឡានបាទខាងនោះឈៀកឡានឈៀកឡានហើយផ្លាកផ្លាកហ្គេស្បឺនឹងមួយបងប្អូនមើលឆ្វេងដៃមកគឺហាងឈ្មោះច្រើនរវំដល់ហង8ហើយបាទហើយម៉ូតូយើងគឺមានច្រើនសេរីគ្រប់សេរីគ្រប់ model តែម្ដងមកមកមកមើលនៅក្នុងមកបាទថាម៉ូតូយើងមានច្រើនប៉ុណ្ណានេះគឺមានគ្រប់សេរីគ្រប់ម៉ាកគ្រប់ម៉ូដតែម្ដងបងប្អូនទាំងគ្នាបាទជាមួយនឹងប្រភេទម៉ូតូ Honda Dream Honda Scoopy គឺមានគ្រប់ម៉ាកគ្រប់ម៉ូដបាននេះហើយសម្រាប់ម៉ូតូយើងណាបងប្អូនទាំងគ្នាបាទគឺមានច្រើនសម្រាប់បងប្អូនចង់មកម៉ូតូថ្មីម៉ូតូមួយទឹកគឺមានទាំងអស់អញ្ចឹងបងប្អូនដែលចាប់អារម្មណ៍អាចធ្វើការមកមើលបានទិញលុយសឹកក៏បានវាយដូរក៏បានបង់រំលោះក៏បានដែរបាទអរគុណច្រើនបងប្អូនទាំងគ្នានេះបងប្អូនបាទម៉ូតូច្រើនខ្លាំងមែនតើនៅក្នុងស្តុកណាបងប្អូនទាំងគ្នាបាទសម្រាប់បងបងទាំងអស់គ្នាដែលគាត់មានតម្រូវការចង់បានប្រភេទម៉ូតូបាទចង់មកប្រភេទម៉ូតូថ្មីឬក៏ចង់មកប្រភេទម៉ូតូមួយទឹកអាចមកមើលនៅហាងបងបានបាទគឺមានច្រើនខ្លាំងមែនតើបាទមិនថាម៉ូតូធំមិនថាទាំងម៉ូតូតូចមិនថាម៉ូតូចង្កឹះលេខអង្គ Freya Auto គឺមានច្រើនណាស់បងប្អូនទាំងអស់គ្នាអើយបាទម៉ូតូគឺមានគ្រប់សេរីគ្រប់ model តាមដងបងប្អូនអាចអញ្ជើញមើលបានបាទអែមខ្លាំងមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាអើយបាទចឹងបងប្អូនដែលមានតម្រូវការចង់បានប្រភេទម៉ូតូដែលល្អតម្លៃធូរថ្លៃអាចធ្វើការទំនាក់ទំនងមកតាម chat បងប្អូនខាងក្រោមបានបាទ វ៉ាវបាទឬក៏ទំនាក់ទំនងមកតាមលេខ Telegram ខាងក្រោមបានបាទនេះសម្រាប់ប្រភេទម៉ូតូ V1 បាទសារីឆ្នាំ2026បាទថ្មីកេះតម្លៃ980ដុល្លារបាទគឺមានច្រើនខ្លាំងមែនតើបងប្អូនអរគ្នាអាចមើលបានបាទម៉ូតូគ្រប់សេរីគ្រប់ model បាទហើយសតតែម៉ូតូមានពន្ធមានកាតគ្រីត្រឹមត្រូវបាទមិនមែនម៉ូតូអត់ពន្ធមិនមែនម៉ូតូអត់កាតគ្រីទេបងប្អូនបាទកុំឃើញម៉ូតូច្រើនច្រើនអញ្ចឹងកុំគិតថាអូម៉ូតូច្រើននឹងលក់ដោយសារម៉ូតូអត់ពន្ធបាទគឺអត់ទេ ម៉ូតូគឺម៉ូតូច្រើនម៉ូតូច្រើនហើយម៉ូតូមានពន្ធមានការគ្រីត្រឹមត្រូវមានការធានាច្បាស់លាស់ចេញពីហាងផ្ទាល់តែម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះបងប្អូនអាចមើលបានបាទម៉ូតូគឺមានច្រើនបងប្អូនបាទច្រើនខ្លាំងមែនទែននៅក្នុងស្តុកបាទហើយតិចទៀតខ្ញុំនឹងបាទបង្ហាញមួយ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 សម្រាប់ម៉ូតូដែលនៅក្នុងឃ្លាំងបាទហើយសម្រាប់ម៉ូតូទាំងអស់នេះវិញដែរបងប្អូនអាចធ្វើការទិញជាលុយសុទ្ធក៏បានឬក៏បងប្អូនអាចធ្វើការបង់រំលោះក៏បានដែរបាទ បងប្អូនអាចធ្វើការបង់រំលោះក៏បានទិញលុយសុទ្ធក៏បានបាទបង់រំលោះឯកសារងាយងាយបងប្អូនបាទកាន់តែអត្តសញ្ញាណប័ណ្ណនិងសៀវភៅគ្រួសារមកដល់ទីតាំងហាងបងផ្ទាល់មកណាបងប្អូនបាទកាន់តែអត្តសញ្ញាណប័ណ្ណនិងសៀវភៅគ្រួសារមកដល់ហាងបងប្អូនផ្ទាល់មកបាទហើយសម្រាប់ម៉ូតូវិញដែរអែមអែមណាស់បងប្អូនបាទបង់រំលោះធូរធូរឯងបាទអត់មានថាការទិញលុយសុទ្ធទេបង់រំលោះតែមួយខែ40រៀល50រៀល60រៀលឡើងទៅលើតាមប្រភេទបងប្អូនជ្រើសយកម៉ូតូជាក់ស្ដែងបាទ ហើយចង់បានម៉ូតូមួយទឹកក៏បានឬក៏ចង់បានម៉ូតូថ្មីក៏បានបាទចង់បានអាបកកេះក៏បានឬក៏ចង់បានកដាស់ពុនក៏បានដែរបងប្អូនអរគ្នាបាទគឺយើងមានគ្រប់សេរីគ្រប់ model គ្រប់ម៉ាកគ្រប់ម៉ូតែម្ដងបាទចង់បងប្អូនដែលមានតម្រូវការចង់បានអាចធ្វើការរុះរាន់មកបាទនេះអាសង់មួយទឹកមួយទឹកអីខ្មៅក៏មានសក៏មានបាទហើយនេះខាងអូតូបាទគឺមានច្រើនខ្លាំងមែនតើនៅក្នុង stock បាទនិយាយទៅគឺមានច្រើនបងប្អូនគឺមានច្រើនបាទមិនថាបងបងមានតម្រូវការចង់បានប្រភេទម៉ូតូបែបមិនទេអាចមកមើលនៅហាងបងបានបាទគឺហាងបងគឺមានគ្រប់សេរីគ្រប់ model គ្រប់ម៉ាកគ្រប់ម៉ូតែម្ដងនេះបងប្អូនទាំងអស់គ្នាបាទអែមខ្លាំងមែនតើបងប្អូនទាំងគ្នាបាទអាចអញ្ជើញមើលបានហើយសម្រាប់ម៉ូតូវិញដែរបងប្អូនបាទអាចមើលបានបាទម៉ូតូស្អាតស្អាតស្លាកលេខភ្នំពេញបាទម៉ូតូខ្ចីខ្ចីញញតែម្ដងបងប្អូនអាចមើលបានបាទប្រភេទម៉ូតូអូតូក៏ដោយមិនថាប្រភេទម៉ូតូអូតូមិនថាប្រភេទម៉ូតូអាសង់ Honda Dream យើងគឺមានច្រើនខ្លាំងមែនទែននៅក្នុង stock បាទ PCX ADV អីក៏មានណាបងប្អូនគេបាទ GTR Sprint Pop Set បាទ Honda Scoopy Honda Click Honda Vario បាទ Honda Winner X គឺមានច្រើនបងប្អូនគឺមានច្រើនចឹងបងប្អូនដែលមានតម្រូវការចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងមកហាងបងបានទិញលុយសឹកក៏បានវាយដូរក៏បានបង់រំលោះក៏បានដែរបាទបងប្អូនបាទជាពិសេសបងប្អូនដែលជូនគេមកបង់រំលោះនឹងទទួលបានទឹកប្រាក់100ដុល្លារត្រឡប់ទៅវិញបាទឬក៏បងប្អូនជាអ្នកដៃឯកសារខ្លួនឯងក៏បាន100ដុល្លារទៅវិញដែរសរុប200ដុល្លារបងប្អូនអូហូអែមណាស់បងប្អូនបាទហាងបងប្អូនគឺអែមចឹងបាទសរុបគឺ200ដុល្លារសម្រាប់បងប្អូនណាដែលជូនគេមកមកជូនគេមកបង់រំលោះឬក៏មកដាក់ឯកសារខ្លួនឯងដាក់ឯកសារខ្លួនឯងក៏ទទួលបាន100ដុល្លារ ជូនគេមកបង់រំលោះក៏ទទួលបាន100ដុល្លារបាទអញ្ចឹងបងបងដែលមានចំណាប់អារម្មណ៍អាចធ្វើការរុះរាន់ chat ចូលក្នុង Telegram បងបានលេខទូរស័ព្ទបង069 91 52 52បងប្អូនទាំងគ្នាបាទអញ្ចឹងបងបងដែលមានតម្រូវការរុះរាន់ chat តាម Telegram បងប្អូនមកបាទអរគុណច្រើន។